ដំណើរទៅភូមិអេម៉ាអូសសាវកទាំងពីរនាក់រៀបរាប់ហេតុការណ៍ដែលកើតឡើងនៅតាមផ្លូវហើយគេបានស្គាល់ព្រះអង្គនៅពេលព្រះអង្គកាច់នំប៉័ងនៅពេលសាវកទាំងពីរនាក់កំពុងតែនិយាយរៀបរាប់ព្រះអង្គម្ចាស់យាងមកគង់នៅកណ្ដាលចំណោមសាវកទាំងអស់ហើយមានព្រះបន្ទូលថាសូមឲ្យអ្នករាល់គ្នាប្រកបដោយសេចក្តីសុខសាន្តគេភ័យតក់ស្លុតញ័ររន្ធត់យ៉ាងខ្លាំងព្រោះស្មានថាខ្មោចលងព្រះយេស៊ូវមានព្រះបន្ទូលថាហេតុអ្វីបានជាអ្នករាល់គ្នារន្ធត់ចិត្តដូច្នេះម្ដេចក៏អ្នករាល់គ្នានៅសង្ស័យចូលមើលដៃជើងខ្ញុំគឺពិតជាខ្ញុំមែនចូលស្ទាបមើលខ្មោចគ្មានសាច់គ្មានឆ្អឹងដូចខ្ញុំទេព្រះអង្គមានព្រះបន្ទូលដូច្នោះហើយក៏បង្ហាញព្រះហស្ថនិងព្រះបាទទីឲ្យគេឃើញសាវកពុំទាន់ជឿនៅឡើយទេព្រោះគេអរផងហើយងឿងឆ្ងល់ផងដូច្នេះព្រះយេស៊ូវមានព្រះបន្ទូលសួរគេថានៅទីនេះតើអ្នករាល់គ្នាមានអ្វីបរិភោគឬទេគេយកត្រីអាំងមួយដុំមកថ្វាយព្រះអង្គព្រះអង្គទទួលយកហើយសោយនៅមុខពួកគេទាំងអស់គ្នាបន្ទាប់មកព្រះអង្គមានព្រះបន្ទូលថាកាលខ្ញុំនៅជាមួយអ្នករាល់គ្នានៅឡើយខ្ញុំបាននិយាយប្រាប់អ្នករាល់គ្នាថាសេចក្តីទាំងអស់ដែលមានចែងទុកអំពីខ្ញុំក្នុងគម្ពីរវិន័យរបស់លោកម៉ូសេក្នុងគម្ពីរព្យាការីនិងក្នុងគម្ពីរទំនុកដំកើងត្រូវតែកើតមានព្រះអង្គក៏បំភ្លឺចិត្តគំនិតគេឲ្យយល់អត្ថន័យគម្ពីរព្រះអង្គមានព្រះបន្ទូលថាហេតុការណ៍នេះកើតឡើងស្របតាមសេចក្តីដែលមានចែងទុកក្នុងគម្ពីរមែនគឺព្រះគ្រីស្ទត្រូវរងទុក្ខលំបាកហើយមានព្រះជន្មរស់ឡើងវិញនៅថ្ងៃទី3អ្នករាល់គ្នាត្រូវប្រកាសក្នុងព្រះនាមព្រះអង្គឲ្យមនុស្សគ្រប់ជាតិសាសន៍កែប្រែចិត្តគំនិតដើម្បីឲ្យបានរួចពីបាបគឺត្រូវប្រកាសចាប់តាំងពីក្រុងយេរូសាឡឹមតទៅអ្នករាល់គ្នាជាសាក្សីអំពីហេតុការណ៍ទាំងនេះ